I mean ខ្ញុំសូមជម្រាបលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យច្បាស់ម្ដងទៀតថាព្រះអង្គមិនដែលបោះបង់លោកអ្នកបងប្អូនហើយនឹងខ្ញុំចូលឡើយមិនថាកលៈតិសៈណាមិនថាស្ថានភាពណាព្រះអង្គមិនដែលភ្លេចព្រះអង្គមិនដែលប្រងលើយកំតាយចំពោះលោកអ្នកបងប្អូនហើយនឹងខ្ញុំនោះឡើយហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះ នឹងជួយលោកអ្នកបងប្អូនឲ្យយល់កាន់តែច្បាស់ថែមទៀតថាព្រះអង្គនៅខាងលោកអ្នកបងប្អូនអេមែនសូមសរសេរពាក្យថាអេមែនបើសិនជាលោកអ្នកបងប្អូនដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅខាងលោកអ្នកបងប្អូនអូហាឡេលូយ៉ានោះក្នុងស្ថានភាពដ៏វឹកវរក្នុងស្ថានភាពដែលมันមានលំបងគ្រប់គ្រាន់ដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំធ្វើឲ្យវាដែលលោកអ្នកបងប្អូនចង់ធ្វើពេលខ្លះស្ថានភាពនៅខាងក្រៅកើតមានឡើង ហើយប៉ះពាល់មកដល់ជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំសន្នួរថាតើយើងត្រូវធ្វើយ៉ាងម៉េចនៅក្នុងព្រះកូរីមានចម្លើយនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គបានប្រាប់យើងយ៉ាងច្បាស់អំពីអ្វីខ្លះដែលយើងត្រូវធ្វើយ៉ូហានជំពូកទី14ខទី27ខ្ញុំទុកសេចក្តីសុខសានឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសានរបស់ខ្ញុំឲ្យអ្នករាល់គ្នា សេចក្តីសុខសានដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសានដែលមនុស្សលោកឲ្យទេចោកុំរន្ធត់ចិត្តគុំភ័យខ្លាចឲ្យសោះប៉ងរៀបនឹងត្រូវបញ្ជូនប្រកាយរបស់ព្រះអង្គឲ្យទៅពួកទិហេនឬនិយាយមួយម៉ាត់ឲ្យគេថាព្រះអង្គរៀបដើម្បីនឹងបំពេញបំណងប្រហារតីព្រះបៃដាគឺការដែលព្រះអង្គសុគត់ជួសថ្លៃអំពើបាប របស់លោកអ្នកបងប្អូនហើយនឹងខ្ញុំក៏ប៉ុន្តែមុនពេលដែលព្រះអង្គធ្វើកិច្ចការមួយនេះចុងក្រោយព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាខ្ញុំនឹងប្រគល់សេចក្តីសុខសានរបស់ខ្ញុំឲ្យតើអ្នករកគ្នាមិនមែនជាសេចក្តីសុខសានរបស់មនុស្សមិនមែនជាសន្តិភាពរបស់មនុស្សមិនមែនជាសន្តិភាពផ្លូវចិត្តដែលយើងអាចគ្រាន់តែបង្កើតបានដោយខ្លួនឯង ក៏ប៉ុន្តែជាសេចក្តីសក្ដីសក្សានជាសន្តិភាពដ៏ពិតប្រកបរបស់ព្រះជាម្ចាស់ដែលព្រះអង្គគបប្រហារតិផ្ដាល់ជូនទៅដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំហើយចុងអ ઠવા តគម្ពីរនេះបានចែងថាជោគគុំរន្ទត់ចិត្តគុំភ័យខ្លាចមានន័យថាម៉េចបើព្រះអង្គប្រាប់យើងថាគុំភ័យខ្លាចគុំរន្ទត់ពីព្រោះនឹងមានហេតុការណ៍ដែលនឹងអាចធ្វើឲ្យយើងភ័យហើយយើងរន្ទត់បានបើយើងមើលអ ઠવા តគម្ពីរផ្សេងទៀតក្នុងសម្ភមัทថាយចំពុកទី24ឬក៏ក្នុងផូលូកាចំពុកទី21 អត់បានកត់ត្រាទុកនៅក្នុងសុភោយូហានទេប៉ុន្តែមានកិច្ចការមួយចំនួនដែលពួកសិស្សសួរព្រះអង្គអំពីគ្រាចុងក្រោយបំផុតចន្លោះពីរវាងលោកគ្រូទៅហើយនឹងពេលដែលលោកគ្រូយាងត្រឡប់មកវិញតើមានស្អីគេខ្លះដែលនឹងកើតមានឡើងមានកិច្ចការមួយចំនួនលោកអ្នកបងប្អូនអើយអានខ្លួនឯងបាននៅក្នុងចម្ពោះទាំងមូលព្រោះតែខ្ញុំលើកតែមួយខល្អយកមកនិយាយប៉ុណ្ណោះនៅក្នុងលូកាចម្ពោះ21ខល្អទី11នឹងមានរញ្ជួយផែនដីជាខ្លាំងទៅតាមតំបន់ផ្សេងៗ ហើយនឹងមានការទូរភឹកជំងឺរាតត្បាតព្រមទាំងមានអភូតហេតុផ្សេងៗបណ្ដាលឲ្យមនុស្សភ័យតក់ស្លុតនឹងមានទីសម្គាល់យ៉ាងធំនៅលើមេឃផងលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គចន្លោះរវាងដែលព្រះអង្គបានយាងទៅហើយពេលដែលព្រះអង្គនឹងយាងត្រឡប់មកវិញនៅក្នុងចន្លោះនោះព្រះអង្គបានប្រាប់អំពីហេតុការណ៍មួយចំនួនដែលនឹងកើតមានឡើងនៅគ្រាចិត្តចង់ក្រោយបំផុតនៃថ្ងៃដែលព្រះអង្គយាងត្រឡប់មកវិញ ហើយព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាកុំភ័យខ្លាចកុំតក់ស្លុតគណៈពេលដែលនៅជុំវិញមានរឿងហេតុការណ៍ដែលកើតឡើងគួអឲ្យភ័យហើយគួអឲ្យតក់ស្លុតប៉ុន្តែព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គរបៀបមួយគុំអឲ្យភ័យគុំអឲ្យតក់ស្លុតឲ្យបានទទួលយកសេចក្តីសុខសានរបស់ព្រះអង្គឲ្យទទួលយកសន្តិភាពផ្លូវចិត្តដែលមកពីព្រះអង្គឲ្យទទួលយកការកំសាន្តចិត្តដែលមកពីព្រះអង្គ អោយទទួលយកជំនួយដែលមកពីព្រះអង្គធ្វើយ៉ាងដូចនេះពួកសិស្សរបស់ព្រះអង្គនឹងអាចឈររឹងមាំបានហើយខ្ញុំជឿជាក់ថាព្រះបន្ទូលនេះក៏សម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំដែរនៅពេលដែលយើងបានទទួលសេចក្តីសុខសានដែលមកពីព្រះអង្គនោះយើងអាចធ្វើយើងអាចជំនះយើងអាចឈពោះទៅមុខនៅអវ័យដែលព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនិងខ្ញុំឲ្យបំពេញគណៈពេលដែលយើងមានវត្តមាននៅលើផែនដីនេះ បើអត់សេចក្តីភ័យខ្លាចការព្រួយការថប់អារម្មណ៍អាចនឹងមានអត្តពលអវិជ្ជមាននៅលើជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំប្រសិនបើយើងរស់ក្នុងជីវិតមួយដែលគួរឲ្យតែភ័យខ្លាចរហូតយើងតក់ស្លុតរហូតយើងថប់អារម្មណ៍រហូតលោកអ្នកបងប្អូនដឹងទេបើយើងរស់ក្នុងជីវិតបែបនេះយើងរស់អត់បានយូរទេ ពីព្រោះការភ័យព្រួយការភ័យខ្លាចភាពថប់អារម្មណ៍ទាំងអស់នេះតែងតែផ្ដល់ផលអវិជ្ជមានមកដល់មនុស្សជាតិទាំងផ្នែកអារម្មណ៍ទាំងផ្នែករូបកាយរបស់យើងដែរខ្ញុំចង់អានត្រួសត្រួសទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាបន្តិចអំពីការស្រាវជ្រាវមួយចំនួនដែលគេស្រាវជ្រាវហើយគេស្វែងយល់ថានៅពេលដែលយើងមានបញ្ហាថប់អារម្មណ៍ឬជំងឺថប់អារម្មណ៍ឬយើងពេលខ្លះយើងប្រើភាសាសាមញ្ញជាភាសាបរទេសយើងនិយាយថា stress ជាអារម្មណ៍នៃការតានតឹងដែលនៅខាងក្នុងរបស់យើងពេលដែលយើងមានអារម្មណ៍ទាំងអស់នោះរូបកាយរបស់យើងនៅពេលដែលយើងជួបភាពតានតឹងការភ័យប្រួយការភ័យតក់ស្លុតឬក៏រន្ធត់រូបកាយរបស់យើងនឹងបញ្ចេញសារធាតុគីមីមួយយ៉ាងដើម្បីឲ្យយើងមានកម្លាំងខ្លាំងជាងមុនដើម្បីឲ្យសាច់ដុំរបស់យើងដំណើរការជាងមុនហើយនៅពេលដែលយើងចាប់ផ្ដើមមានសារធាតុគីមីនេះនៅក្នុងខ្លួន របៀបដែលយើងធ្វើកិច្ចការមួយចំនួនឬការគិតរបស់យើងក៏រងជាមួយនឹងអត្តពលនៃសាជាតិគីមីនេះដែរហើយសាជាតិគីមីនេះតាមពិតល្អសាជាតិគីមីនេះគឺបញ្ចេញមកក្នុងរូបកាយរបស់យើងគឺនៅពេលដែលមានគ្រីអាស័នមកដល់ភាពតក់ស្លុតមកដល់ធ្វើឲ្យយើងអាចប្រយុទ្ធតតាំងជាមួយនឹងឧបសគ្គឬក៏រត់គេចខ្លួនដោយមានកម្លាំងលើសពីសមត្ថភាពធម្មតាលោកអ្នកបងប្អូនធ្លាប់ចេះអីពេលយើងជួបស្ថានភាពអីមួយដែលភ័យយើងអាចលោតបានខ្ពស់ជាងមុន តែធ្លាប់ពេលខ្លះទៀតនៅពេលដែលយើងភ្លើងឆេះទៀះយើងភ័យពេចហ្នឹងយើងលើករបស់របរមួយចំនួនដែលយើងធម្មតាយើងប្របាក់លើកខ្លួនឯងហ្នឹងហើយយើងលើកលីរួចរត់បន្ទាប់ពីផុតពីភ័យមកបានយើងដឹងថាខ្ញុំលើកអានឹងដោយរបៀបម៉េចលោកអ្នកបងប្អូនដែលធ្លាប់ជួបស្ថានភាពហ្នឹងហ្អេឬក៏ធ្លាប់ឃើញធ្លាប់ឮស្ថានភាពហ្នឹងហ្អេដោយសារសារជាតិគីមីមួយនេះដែលបានបញ្ចេញនៅក្នុងរូបកាយរបស់យើងក៏ប៉ុន្តែប្រសិនបើយើងភ័យព្រួយយើងតក់ស្លុតជារៀងរហូត នោះវាផ្ដាល់ផលអវិជ្ជមានមកដល់យើងវិញមានកិច្ចការមួយចំនួននៅពេលដែលយើងបន្តរស់នៅក្នុងភាពភ័យខ្លាចឬក៏ភាពតក់ស្លុតកិច្ចការនេះអាចប៉ះពាល់ទៅដល់អារម្មណ៍របស់យើងហើយគេតាមការអស្ចារ្យជឿនេះខ្ញុំគອນអានត្រុសត្រុសទេគេនិយាយថាយើងងាយឆាប់ខឹងងាយឆាប់អន់ចិត្តអារម្មណ៍របស់យើងឡើងចុះរហូតយើងឆាប់ធន់ទ្រាន់ហើយយើងបបាក់គ្រប់គ្រងខ្លួនឯង ឬពេលខ្លះយើងចង់គ្រប់គ្រងជ្រុលពេលខ្លះទៀតយើងពិបាកសម្រាកអារម្មណ៍របស់យើងអត់ស្ងប់ទោះបីជាយើងកេងក្ដោយហាក់ដូចជាមានមនុស្សម្នាក់ទៀតនិយាយនៅក្នុងខួរក្បាលរបស់យើងហាក់ដូចជាលឺសូរសម្លេងដតៃផ្សេងទៀតរំខានយើងសម្បិតតរកពេលកេងមានពេលកេងហើយតែនៅកេងអត់ស្ងប់ទៀតពេលខ្លះទៀតយើងមានអារម្មណ៍ថាយើងពិបាកចិត្តអំពីខ្លួនឯង យើងមានអារម្មណ៍ថាយើងឲ្យតម្លៃខ្លួនឯងមកយើងទាបមែនទែនយើងមានអារម្មណ៍ឯកាយើងមានអារម្មណ៍ថាយើងអត់មានតម្លៃហើយជាលក្ខណៈមួយទៀតដែលប៉ះពាល់មកផ្លូវអារម្មណ៍របស់យើងគឺធ្វើឲ្យយើងគិតមុខពីអ្នកដទៃយើងអត់ចង់ជួបអ្នកដទៃពីព្រោះយើងមានអារម្មណ៍ថាយើងបបាក់នៅក្នុងផ្លូវអារម្មណ៍របស់យើងនៅពេលដែលយើងរស់ក្នុងជីវិតមួយដែលពោពេញទៅដោយភាពតានតឹងការភ័យខ្លាចការតក់ស្លុតឬការថប់អារម្មណ៍នេះ គាត់អាចជាអត្តពលអវិជ្ជមានមកដល់រូបកាយរបស់យើងដែរមានលក្ខណៈមួយចំនួនឧទាហរណ៍ដោយធ្វើឲ្យយើងអសាឈ្មោះក្បាលធ្វើឲ្យយើងមានកម្លាំងរៀងខាត់ខោយអ្នកក្លាសទៀតក៏ឈឺពោះអ្នកក្លាសទៀតក៏ឈឺសាច់ដុំអ្នកក្លាសទៀតក៏រៀងក្តៅល្ងាព្រឺល្ងាអ្នកក្លាសទៀតក៏អស់ចំណង់សម្ប័យចំណង់ផ្លូវភេទសម្ទោសអ្នកក្លាសទៀតក៏មានអារម្មណ៍ថាគាត់ហាក់ដូចជាហឹងតិច ពេលខ្លះទៀតបែកញើសនៅលើបាតដៃឬនៅលើជើងហើយស្គួតមកអ្នកខ្លះទៀតគាត់សង្កេតឃើញអាសារខំថ្មិញនៅសុកសុកប៉ុណ្ណាអាសារខំថ្មិញនឹងខ្លួនឯងនេះគឺជាអក ਾਰ ៈមួយចំនួនដែលធ្វើឲ្យយើងដែលប៉ះពាល់ជាមួយនឹងរូបកាយរបស់យើងមិនត្រឹមតែបណ្ណោះក៏ប៉ះពាល់ជាមួយឆាន់តៈសមត្ថភាពនៃការគិតរបស់យើងដោយសារការភៀបភ័យខ្លាចដោយសារការតក់ស្លុតនេះធ្វើឲ្យយើងមានការគិតមិននឹងណោះ ធ្វើឲ្យយើងវិនិច្ឆ័យទៅលើស្ថានភាពមួយការវិនិច្ឆ័យរបស់យើងអាចត្រឹមត្រូវអាចនឹងណោបានល្អឬវិនិច្ឆ័យទៅលើបុគ្គលណាម្នាក់ដែលអាចបានល្អពេលខ្លះទៀតយើងងាយស្រួលទៀងខ្លួនយើងចូលទៅកាន់ភាពអវិជ្ជមានអំពីស្ថានភាពមួយឬក៏ទៅកាន់រឿងមួយឬក៏ទៅកាន់បុគ្គលណាម្នាក់ទាំងអស់នេះសុទ្ធសឹងតែជាលទ្ធផលនៃការប៉ះពាល់ ដោយស you right? no ារយើងមានភាពភ័យខ្លាចដោយសារយើងតក់ស្លុតដោយសារយើងថប់អារម្មណ៍ដោយសារយើងតានតឹងព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គជាមុនជាស្រេចប្រាប់ពួកគាត់ថានៅពេលដែលខ្ញុំចិត្តយាងទៅឡប់មកវិញកិច្ចការទាំងអស់នេះនឹងកើតមានឡើងហើយវាត្រូវតែកើតមានឡើងយ៉ាងដូចនោះឯងដូច្នេះខ្ញុំចង់លើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គបានប្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំ តាមរយៈព្រះអង្គប្រាប់ពួកសិស្សរបស់ព្រះអង្គនោះជាស្រេចហើយអំពីស្ថានភាពមួយចំនួនដែលអាចបំភៃលោកអ្នកបានដែលអាចធ្វើឲ្យលោកអ្នកបងប្អូនតាក់ slot បានក៏ប៉ុន្តែលោកអ្នកបងប្អូនហើយនឹងខ្ញុំមានចម្លើយប៉ុន្តែលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទៅទួសេចក្តីសក្សានដែលមកពីព្រះជាម្ចាស់អេមែន លោកអ្នកបងប្អូនមួយចំនួននិយាយថាប៉ុន្តែលោកគ្រូខ្ញុំអត់សូវដូចមានអារម្មណ៍ថាខ្ញុំទទួលសេចក្តីសុខសាន្តដែលមកពីព្រះអង្គខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនថាលោកអ្នកបងប្អូនមានសេចក្តីសុខសាន្តដែលមកពីព្រះអង្គប្រហែលពេលខ្លះយើងអត់ទាន់ដឹងប្រហែលពេលខ្លះយើងអត់ទាន់ទទួលភាពជាក់ស្ដែងនៃសេចក្តីសុខសាន្តនោះប៉ុន្តែលោកអ្នកបងប្អូនបានទទួលហើយពីព្រះអង្គបានសន្យាយ៉ាងច្បាស់លាស់នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គសន្យាថាព្រះអង្គបានប្រគល់ឲ្យហើយៗបើព្រះអង្គបានប្រគល់ឲ្យហើយៗ ខ្ញុំអានខក៏ពីរនេះឲ្យលោកអ្នកបងប្អូនស្ដាប់មុនពេលព្រះអង្គប្រាប់សិស្សរបស់ព្រះអង្គនៅក្នុងខទី27ថាព្រះអង្គឲ្យសិក្តិស័កសានខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាមើលខទី26ប៉ុន្តែព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះបិតាចាត់មកក្នុងនាមខ្ញុំនឹងបំរៀនសិក្តិស័កទាំងអស់ដល់អ្នករាល់គ្នាព្រមទាំងរំលឹកអ្វីៗដែលខ្ញុំបានប្រាប់អ្នករាល់គ្នាផង បតតមកបានក្នុងខោទី27ចាយថាខ្ញុំទុកសេចក្តីសោកសានឲ្យអ្នកររគ្នាខ្ញុំផ្ដោសសេចក្តីសោកសានរបស់ខ្ញុំឲ្យអ្នកររគ្នាលោកអ្នកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធនឹងរំលឹកលោកអ្នកបងប្អូនទាំងអស់គ្នា ព្រះវិញ្ញាណដ៏វិសុទ្ធនឹងបំរៀនលោកអ្នកបងប្អូនទាំងអស់គ្នារបៀបដែលត្រូវរស់នៅនៅក្នុងសេចក្តីសុខសានដែលព្រះអម្ចាស់បានផ្ដល់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាព្រះវិញ្ញាណដ៏វិសុទ្ធនឹងជាគ្រូដើម្បីបង្រៀនលោកអ្នកបងប្អូនទាំងអស់គ្នាព្រះវិញ្ញាណដ៏វិសុទ្ធនឹងជំរុញទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាអេមែននៅក្នុងកលាទីចម្ពុះទីចម្ពុះទី5ខោទី22ដល់ខោទី23រីអផលផលផ្លែ ដែលកើតមកពីព្រះវិញ្ញាណវិញគឺសេចក្តីស្រឡាញ់អំណរសេចក្តីសុខសានចិត្តអត់ທំត់ចិត្តសប្បុរសចិត្តសន្តោសមេត្តាជំនឿចិត្តស្លូតបូតចេះទប់ចិត្តខ្លួនឯងធម៌វិន័យណាស់ទាស់ជាមួយនឹងសេចក្តីទាំងអស់នេះទេលោកអ្នកបងប្អូនមានព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលបង្កើតផលផ្លែនៃសេចក្តីសុខសាននៅក្នុងលោកអ្នកបងប្អូនទាំងអស់គ្នា ពេលខ្លះយើងនិយាយថាខ្ញុំអត់មានសេចក្តីសុខសានរបស់ព្រះអង្គដល់ឡើយខ្ញុំចង់សួរមួយលោកអ្នកបងប្អូនបានចូលទៅកាន់ព្រះវិញ្ញាណដល់វិសុតនៅលោកអ្នកបងប្អូនបានអតិថានទៅកាន់ព្រះអង្គនៅលោកអ្នកបងប្អូនបានជម្រាបប្រាប់ព្រះអង្គអំពីអ្វីដែលលោកអ្នកបងប្អូនខ្វល់ខ្វាយហើយឬនៅនាំព្រះគម្ពីរបានចែងថាព្រះបិតាបញ្ជូនព្រះវិញ្ញាណដល់វិសុតមក ដើម្បីជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំហើយអ្វីក្តោចដែលយើងទូលសុំទៅកាន់ព្រះបិតានៅក្នុងព្រះនាមព្រះបុត្រាគឺក្នុងព្រះនាមព្រះសុគ្រីស្ទព្រះអង្គឆ្លើយតបជាមិនខានមានអ្នកថាព្រះវិញ្ញាណបរិសុទ្ធនឹងធ្វើកិច្ចការនោះជាពំខាន់នៅក្នុងជីវិតលោកអ្នកបងប្អូនព្រះវិញ្ញាណបរិសុទ្ធនឹងជួយលោកអ្នកបងប្អូនឲ្យមានសេចក្តីសុខសាន្តជាពំខាន់អេមែនសូផូភីលីពចំពុកទី4ខទី9បានចែងថាចេះ សិក្តីដែលបងប្អូនបានរៀនបានទទួលបានឮពីខ្ញុំហើយការអ வை ដែលបងប្អូនបានឃើញខ្ញុំធ្វើនោះចូលបងប្អូនប្រព្រឹត្តទៅធ្វើដូចនេះព្រះជាម្ចាស់ជាប្រភពនៃសេចក្តីសុខសាន្តនិងកងនៅជាមួយបងប្អូនជាពំខានអ ઠવા តកពីនេះបានចែកថាឲ្យយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គពីព្រោះអ្នកដែលសុសេអ ઠવા តកពីនេះគាត់ក៏ធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គដែរ ហើយគាត់និយាយថាប្រសិនបើលោកអ្នកបងប្អូនឃើញខ្ញុំធ្វើតាមធ្វើតាមខ្ញុំទៅពីពួកខ្ញុំក៏ធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរហើយប្រសិនបើបងប្អូនធ្វើតាមព្រះជាម្ចាស់ជាប្រភពនៃសេចក្តីសុខសាន្តគង់នៅជាមួយបងប្អូនជាពំខាន់មានន័យថាប្រសិនបើបងប្អូនធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គនោះលោកអ្នកបងប្អូននឹងមានសេចក្តីសុខសាន្តរបស់ព្រះអង្គនៅជាមួយលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងសភកលតិ ជំពូកទី3ខតី15សូមឲ្យសេចក្តីសុខសានរបស់ព្រះគ្រីស្ទផ្សាយរាចនៅក្នុងចិត្តបងប្អូនព្រោះព្រះជាម្ចាស់បានត្រាស់ហៅបងប្អូនឲ្យរួមគ្នាក្នុងព្រះកាយតែមួយដើម្បីឲ្យបងប្អូនប្រកបដោយសេចក្តីសុខសានត្រូវអរគុណព្រះអង្គជានិច្ចក្នុងអធិបត្តិកពីនេះបានប្រាប់យើងយ៉ាងច្បាស់នៅក្នុងសព្ទកលាទីបានប្រាប់ថាចូលអនុញ្ញាតឲ្យសេចក្តីសុខសានរបស់ព្រះគ្រីស្ទ សោររីកនៅក្នុងចិត្តរបស់បងប្អូនឲ្យសេចក្តីសុខស្ង្រានរបស់ព្រះអង្គសោររីកក្នុងចិត្តរបស់បងប្អូនអតពតកពីនេះចង់សម្ដៅលើចិត្តចិត្តគឺជាកលែងមួយដែលយើងសម្រេចចិត្តអញ្ចឹងបានយើងហៅថាការសម្រេចចិត្តអវ័យក៏ដោយដែលលោកអ្នកបងប្អូនធ្វើតើលោកអ្នកបងប្អូនបានទូលប្រាប់ព្រះអង្គដែរឬក៏អត់អវ័យក៏ដោយដែលលោកអ្នកបងប្អូនចង់ធ្វើកិច្ចការបន្តជំហានដែលលោកអ្នកបងប្អូនឈាននៅក្នុងជីវិត អត្ថបទគម្ពីរនេះបានប្រាប់យើងយ៉ាងច្បាស់ថាឲ្យអនុញ្ញាតឲ្យសេចក្តីសុខសានរបស់ព្រះអង្គសោយរេចនៅក្នុងចិត្តមានកិច្ចការមួយចំនួនលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរអត់បានចែងមានការសម្ដែងចិត្តជាច្រើននៅក្នុងជីវិតនេះដែលព្រះគម្ពីរអត់បានចែងប៉ុន្តែជាទួលនីតិព្រះវិញ្ញាណដ៏វិសុទ្ធដែលគង់នៅនៅក្នុងលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលព្រះអង្គនឹងរំលឹកលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅពេលដែលយើងចំណាយធុំធុំនៅក្នុងជីវិតរបស់យើង តើយើងអនុញ្ញាតឲ្យព្រះវិញ្ញាណដល់វិសុទ្ធស ாய் រៀបក្នុងចិត្តរបស់យើងដែរឬក៏អត់នៅពេលដែលយើងសម្រេចចិត្តបោះតុនរស់ជីវិតតើយើងបានអធិដ្ឋានទៅកាន់ព្រះអង្គឲ្យអនុញ្ញាតឲ្យព្រះអង្គនិយាយមកកាន់ឌួងចិត្តរបស់យើងដែរឬក៏អត់នៅពេលដែលយើងសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍រៀបចំដំណើរជីវិតរបស់យើងរួមជាមួយបកគលមេញតើយើងបានទូលទៅប្រាប់ព្រះអង្គដែរឬក៏អត់ ពីព្រោះក្នុងអ ઠવા ត្តគម្ពីបានចែងថានៅពេលដែលយើងធ្វើយ៉ាងដូច្នេះព្រះអម្ចាស់នឹងដាក់សេចក្តីសុខសាន្តនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអម្ចាស់នឹងប្រទានឲ្យយើងមានអារម្មណ៍អ្វីមួយយ៉ាងនៅក្នុងដួងចិត្តរបស់យើងដើម្បីឲ្យយើងដឹងច្បាស់ថាជាសេចក្តីសុខសាន្តដែលមកពីព្រះអម្ចាស់យើងមានសន្តិភាពដើម្បីធ្វើកិច្ចការមួយនេះបានអេមែននៅក្នុងព្រះគម្ពីរសញ្ញានចាស់ពួកបុជិតាចារមហាបុជិតាចារត្រូវចូលទៅទីបិសុទ្ធបំផុត ដើម្បីស្ដាប់ប្រសោសសៀងរបស់ព្រះអង្គឲ្យព្រះអង្គឲ្យសញ្ញាមកកាន់ពួកគេលោកអ្នកបងប្អូនដឹងទេព្រះវិញ្ញាណដ៏វិសុទ្ធគបប្រហារតីឲ្យសញ្ញាមកកាន់លោកអ្នកបងប្អូនហើយរបៀបដែលព្រះអង្គឲ្យសញ្ញានោះគឺលោកអ្នកបងប្អូនត្រូវស្ដាប់នៅក្នុងចិត្តរបស់លោកអ្នកបងប្អូនពីព្រោះជាកន្លែងដែលព្រះវិញ្ញាណដ៏វិសុទ្ធនឹងមានព្រះបន្ទូលមកកាន់អញ្ចឹងបានជាក្នុងសព្ទកលាទីនិយាយថាអនុញ្ញាតឲ្យសេចក្តីសុខសានរបស់ព្រះអង្គចូលរីកនៅក្នុងចិត្ត របស់យើងប្រសិនបើយើងធ្វើការសម្ដែងចិត្តណាមួយនៅក្នុងជីវិតរបស់យើងដែលធំធំក៏ដោយដែលតូចតូចក៏ដោយប៉ុន្តែយើងអត់មានសេចក្តីសុខសាននៅក្នុងអារម្មណ៍យើងសោះយុមានអារម្មណ៍ថាការសម្ដែងចិត្តមួយនោះហាក់ដូចជាអត់ត្រូវការសម្ដែងចិត្តមួយនោះហាក់ដូចជាមានអ្វីមួយយ៉ាងដែលធ្វើឲ្យយើងអត់សំណុកចិត្តដើម្បីនឹងធ្វើការសម្ដែងចិត្ត អាចដែលឬក៏អត់ដែលព្រះវិញ្ញាណដ៏វិសុទ្ធអត់កបប្រហារតតិឲ្យលោកអ្នកបងប្អូនធ្វើកិច្ចការមួយនឹងនៅពេលហ្នឹងប្រហែលវាជាកិច្ចការល្អប៉ុន្តែអត់តាន់ចំពេលវេលាដ៏ត្រឹមត្រូវប្រហែលវាជាកិច្ចការល្អប៉ុន្តែអត់ចំជាមួយនឹងបុគ្គលដ៏ត្រឹមត្រូវព្រះវិញ្ញាណដ៏វិសុទ្ធនឹងគង់នៅជាមួយលោកអ្នកបងប្អូននឹងដឹកនាំឌួងចិត្តរបស់លោកអ្នកបងប្អូននៅក្នុងការសម្រេចចិត្តដើម្បីឲ្យលោកអ្នកបងប្អូនអាចរស់នៅពុពេញទៅដោយសេចក្តីសុខសានដែលមកពីព្រះអង្គអេមែន មិនត្រឹមតែប៉ុណ្ណោះព្រះអង្គក៏បានបញ្ជាពួកសិស្សរបស់ព្រះអង្គឲ្យនាំសិក្តិដីសក្សាននេះទៅកាន់អ្នកតន្ត្រីផងដែរនៅក្នុងសហវអេពីសូតចំព ুক 6ខតី15យកចិត្តប្រុងប្រៀបផ្សាយដំណឹងល្អយកចិត្តប្រុងប្រៀបផ្សាយដំណឹងល្អអំពីសិក្តិដីសក្សានមកពាក់ធ្វើជាស្បែកជើងឬក៏បោកប្រែមួយទៀតនិយាយថាចេះទាំងពាក់សិក្តិដីប្រុងប្រៀប របស់ដំណឹងល្អនៃសេចក្តីសុខសានទុកជាស្បែកជើងមានន័យថាគ្រប់ទីកន្លែងដែលយើងទៅត្រូវនាំដំណឹងល្អទៅជាមួយហើយកន្លែងណាដែលដំណឹងល្អទៅដល់កន្លែងនោះមានសេចក្តីសុខសានប្រសិនបើលោកអ្នកបងប្អូននាំដំណឹងល្អអំពីព្រះគ្រីស្ទទៅកាន់អ្នកជំងឺអ្នកជំងឺនឹងមានសេចក្តីសុខសានប្រសិនបើលោកអ្នកបងប្អូននាំដំណឹងល្អទៅកាន់មនុស្សដែលកំពុងតែធុញថប់មនុស្សដែលកំពុងតែភ័យព្រួយមនុស្សកំពុងតែតក់ស្លុត គាត់នឹងទទួលសេចក្តីសុខសាន្តកាលឯណោះដែលលោកអ្នកបងប្អូនទៅហើយពាក់ដំណឹងរល្អទៅជាមួយមានន័យថានាំដំណឹងរល្អទៅជាមួយនៅក្នុងអត្ថបទកូពីនេះបានប្រាប់យើងពីទិដ្ឋភាពមួយដែលលោកពូលគាត់បានពីពរនេះអំពីទិហានគាត់ប្រៀបធៀបពីទិហានទិហានមិនដែលទៅណាភ្លេចស្បែកជើងទេទិហានទៅណាក៏ដោយតែងតែពាក់ស្បែកជើងអត់ដែលភ្លេចបៃជើងទេលោកពូលចង់និយាយថាយើងជាគ្រឹបអសັດយើងទៅណាក៏ដោយ compleet យកដំណែងល្អទៅជាមួយយើងទៅកន្លែងណាក៏ដោយយើងជួបមនុស្សប្រភេទណាក៏ដោយគាត់ត្រូវការលឺដំណែងល្អនៅពេលដែលគាត់លឺដំណែងល្អទទួលដំណែងល្អគាត់នឹងទទួលសេចក្តីសុខសានពីព្រះជាម្ចាស់ដែលជាមិនខាន Amen លោកអ្នកបងប្អូនព្រះម៉ែអ្នកចង់ឲ្យបងប្អូនរបស់លោកអ្នកមិត្តភ័ក្តិរបស់លោកអ្នកមានសេចក្តីសុខសានដោយលោកអ្នកបងប្អូនបានទទួលនាំដំណែងល្អទៅកាន់គាត់នៅក្នុងសុភមង្គលម៉ាថាយចំពុកទី10 ជាពេលដែលព្រះអង្គបានបញ្ជូនពួកសិស្សរបស់ព្រះអង្គឲ្យចេញទៅផ្សាយដំណឹងល្អសូមស្ដាប់ពេលចូលទៅក្នុងផ្ទះណាត្រូវជម្រាបសួរអ្នកផ្ទះនោះឲ្យរបៀបដែលគេជម្រាបសួរនៅពេលនោះភាសាហេប្រឺនិយាយថា Shalom Shalom សូមឲ្យអ្នកបានពុះពេញទៅដោយសេចក្តីសុខសាន្តនេះជាពាក្យដែលគេប្រើនៅពេលដែលគេជម្រាបសួរគេអាចនិយាយថាជម្រាបសួរឯងពេលដែលគេជម្រាបសួរគេនិយាយថាសូមឲ្យសេចក្តីសុខសាន្តបានបំពេញទៅដល់អ្នកប្រសិនបើ អ្នកផ្ទះនោះសំនឹងទទួលសេចក្តីសុខសាននោះសេចក្តីសុខសាននឹងកើតមានដល់គេដោយពាក្យជម្រាបសួររបស់អ្នកជាម្ចាស់ផ្ទុយទៅវិញបើគេមិនទទួលទេសេចក្តីសុខសានរបស់អ្នករអគ្នានឹងវិលមករកអ្នករអគ្នាវិញបើគេមិនព្រមទទួលអ្នករអគ្នាហើយបើគេមិនព្រមស្តាប់ពាក្យរបស់អ្នករអគ្នាទេចូលចេញពីផ្ទះនោះឬពីទីក្រុងនោះទាំងរលាស់ធូលីចេញពីជើងរបស់អ្នករអគ្នាផងដែរ ព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថានឹងមានមនុស្សមួយចំនួនតូចមនុស្សមួយចំនួនអត់តូចដំណឹងល្អនៃសេចក្តីសុកសាណមនុស្សមួយចំនួនបានតទួជាលាយដែលព្រះជាម្ចាស់គប្បីអាហារទ័យផ្តល់ឲ្យទៅកាន់ជីវិតរបស់ពួកគាត់ក៏ប៉ុន្តែមានមនុស្សមួយចំនួននៅតែអត់បានតទួលគាត់បានស្ដាប់ឮប៉ុន្តែគាត់អត់បានទទួលយកលោកអ្នកបងប្អូនអនខ្នីខ្ញុំជឿជាក់ថាព្រះអង្គទុករឿងទាំងអស់នេះ មិនមែនបំបាក់ទឹកចិត្តយើងនោះទេប៉ុន្តែដើម្បីលើកទឹកចិត្តលោកអ្នកបងប្អូនហើយនិងខ្ញុំថាឲ្យយើងបន្តរស់នៅខ្លាយទៅជាមនុស្សដែលនាំដំណឹងល្អទៅកាន់អ្នកដទៃមនុស្សដែលនាំសេចក្តីសុខសាន្តទៅដល់អ្នកដទៃមនុស្សដែលរស់នៅក្នុងការដែលជួយធូររៈអ្នកដទៃជំនេចនៅពេលដែលគេឃើញកិច្ចការទាំងអស់នេះនោះគេនឹងចង់បានសេចក្តីសុខសាន្តដោយលោកអ្នកបងប្អូនហើយនិងខ្ញុំដែរលោកអ្នកបងប្អូនហ្នឹងឯងនៅពេលយើងរស់នៅក្នុងសេចក្តីសុខហ៎ អ្នកដតីផ្សេងទៀតគេឆ្ងល់ហើយគេចង់បានសេចក្តីសុខដូចយើងដែរខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនទាំងអស់គ្នាក្នុងពេលបន្តិចទៀតព្រែមុនពេលខ្ញុំអធិដ្ឋានខ្ញុំចង់អានអត្ថបទគម្ពីរនេះក្នុងសៀវភៅ Philip ចំពុក4ខ6ដែលបានប្រាប់ថាចូលគុំខ្វល់ខ្វាយនឹងអ្វីឡើយផ្ទុយទៅវិញក្នុងគ្រប់កលៈទេសៈទាំងអស់ត្រូវទូលព្រះជាម្ចាស់ឲ្យជ្រាបពីសនុំពររបស់បងប្អូនដោយអធិដ្ឋានទូលអង្វរទាំងអរប្រគុណផងធ្វើដូច្នេះ សេចក្តីសុខសានរបស់ព្រះជាម្ចាស់ដែលហ៊ូសពីការស្ម័ណរបស់មនុស្សនឹងស្ថិតនៅជាប់ក្នុងចិត្តគំនិតបងប្អូនដែលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូជាពំខានចង់បានសេចក្តីសុខសាននេះទូលទៅប្រាប់ព្រះអង្គពីអ្វីដែលយើងខ្វល់ខ្វាយពីព្រោះអបអរថ្ងៃនេះប្រាប់ថាសូមគុំខ្វល់ខ្វាយនៅអ្វីឡើយទៅវិញ្ញង់គ្រប់កលៈទេសៈទាំងអស់ពេលខ្លះមនុស្សមួយចំនួននិយាយថាលោកគ្រូរហងាយខ្ញុំមិនដឹងអធិដ្ឋានពីអីខ្ញុំសុំសួរមួយចុះរហងាយយើងខ្វល់ពីអី ហォងអ្ហៃស្អីគេដែលធ្វើឲ្យយើងតាំងតាំងត្រូងហ៎រាល់ថ្ងៃតាស្អីគេដែលធ្វើឲ្យយើងថប់អារម្មណ៍ស្អីគេដែលធ្វើឲ្យយើងតានតាំងនៃចិត្តគំនិតរបស់ជាស្អីគេដែលធ្វើឲ្យយើងញ័រដៃស្អីគេដែលធ្វើឲ្យយើងដឹកមិនលក់ស្អីគេដែលធ្វើឲ្យយើងមានពេលសម្រាកហើយនៅមានសំឡេងមករំខានក្នុងខួរក្បាលរបស់យើងទៀតនោះសរសេរចុងទាំងអស់នឹងឲ្យក្នុងព្រះអង្គពីបាញ់ចែងថាអតិថានថ្វាយទៅដល់ព្រះអង្គគ្រប់កលៈទេសៈទាំងអស់ ហើយទៅដល់ព្រះអង្គប៉ុន្តែគុំគ្រាន់តລະអູ້ព្រះអង្គក្នុងអតីតបន្តពីចាញ់ថាអតិថានទូលរង្វေါ်ឲ្យអរគុណព្រះអង្គផងគុំភ្លេចអរគុណព្រះអង្គនៅអវ័យដែលលោកអ្នកបងប្អូនមានផងគុំភ្លេចអរព្រគុណព្រះអង្គជាមួយក្រុមគ្រួសារដែលលោកអ្នកបងប្អូនមានផងគុំភ្លេចអរព្រគុណព្រះអង្គសម្រាប់ទ្រព្យសម្បត្តិដែលលោកអ្នកបងប្អូនមានផងគុំភ្លេចអរគុណព្រះអង្គជាមួយអចលនៈទ្រព្យដែលលោកអ្នកបងប្អូនមានផងគុំភ្លេចអរគុណព្រះអង្គជាមួយក្រុមហ៊ុនជាមួយមុខរបរជាមួយការងារដែលលោកអ្នកបងប្អូនមាន ប៉ុន្តែយើងអធិដ្ឋានទៅកាន់ព្រះអង្គណ៎អ្វីដែលធ្វើឲ្យយើងខ្វល់ខ្វាយហើយដល់ព្រះអង្គពីបัญច័យថាប្រសិនបើយើងធ្វើយ៉ាងដូចនេះយើងនឹងទទួលសេចក្តីសុខសានហួសពីការស្មានដែលព្រះអង្គក៏បាតិប្រតិទិនឲ្យពរដែលព្រះអង្គក៏បាតិប្រតិទិនពរដល់លោកអ្នកបងប្អូនទាំងអស់គ្នាហេតុអីវាជាផលផ្លែខាងឯវិញ្ញាណដែលមកពីព្រះជាម្ចាស់ ជាអํานวยដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយព្រះអង្គគប្ផハរតីបង្ហាញអํานวยដល់ថ្លៃថ្លានេះមកដល់លោកអ្នកបងប្អូនគឺសេចក្តីសុខសានអេមែននៅក្នុងរ៉ូមជំពូកទី14ខតទី17ត្បិតព្រះរាជរបស់ព្រះជាម្ចាស់មិនមែនអាស្រ័យទៅលើការស៊ីផឹកនោះទេគឺអាស្រ័យទៅលើសេចក្តីសុចរិតសេចក្តីសុខសាននិងអំណរដែលមកពីព្រះវិញ្ញាណដល់វិសុទ្ធវិញ ខ្ញុំចង់ជំរាបលោកអ្នកបងប្អូនថាចេះលោកអ្នកបងប្អូនហើយនឹងខ្ញុំជាមនុស្សដែលទទួលសេចក្តីសុខសានណែមកពីព្រះជាម្ចាស់រួចហើយលោកអ្នកបងប្អូនមានប្រោអម្ចាស់នៃសេចក្តីសុខសានគង់នៅជាមួយគឺប្រោម្ចាស់ព្រះយេស៊ូគ្រីស្ទព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយលោកអ្នកបងប្អូនដើម្បីរំលឹកលោកអ្នកបងប្អូនព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយលោកអ្នកបងប្អូនដើម្បីបង្កើតផលផ្លែនៃសេចក្តីសុខសានឬផ ខាងនៃសេចក្តីសុខសាន្តនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រសិនបើយើងមានកិច្ចការណាដែលយើងភ័យដែលយើងតក់ស្លុតប្រាប់ព្រះអង្គអធិដ្ឋានទៅកាន់ព្រះអង្គហើយក្នុងព្រះអង្គបានចាយថាព្រះអង្គគប្បីប្រហារតេយ្យបង្ហាញឲ្យលោកអ្នកបងប្អូនទទួលសេចក្តីសុខសាន្តនោះចំណុចទី2ដែលខ្ញុំចង់លើកទៅចាត់លោកអ្នកបងប្អូនទាំងអស់គ្នាគឺគុំរួសនៅសម្រាប់តែសេចក្តីសុខសាន្តយកតែមករួចខ្លួនឯង ពន្យាចូលធ្វើជាអ្នកដែលនំសេចក្តីសុខសាន្តទៅដល់អ្នកដតីផ្សេងទៀតដែរប្រសិនបើយើងពោពេញទៅដោយតការធុញថប់យើងទៅដល់កន្លែងណាយើងនំអារភាពធុញថប់នឹងទៅដល់នងដែរប្រសិនបើយើងអគុយតスト ्रेस យើងទៅដល់កន្លែងណាយើងនំអារភាពスト ्रेस នឹងទៅដល់កន្លែងនឹងដែរទៅជួបអ្នកណាយើងក៏នំអារスト ्रेस នឹងទៅកាន់អ្នកនងដែរចុះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនគិតចេះវិញអនុញ្ញាតឲ្យព្រះអង្គធ្វើការក្នុងជីវិតលោកអ្នកបងប្អូនទូលទៅកាន់ព្រះអង្គ សព្វព្រះអង្គនៅសិក្ដីសក្សានដែលព្រះអង្គក៏បាទិវទីនឲ្យលោកអ្នកបងប្អូនឲ្យក្លាយជាមនុស្សដែលនោមសិក្ដីសក្សានក្លាយជាមនុស្សនោមដំណឹងល្អតាមរយៈតង្វើរបស់យើងតាមរយៈពាក្យសម្ដីរបស់យើងទៅកាន់អស់អ្នកដែលនៅជុំវិញយើងវិញនោះវាមិនដែរខ្ញុំជឿចាស់តអ្នកដទៃផ្សេងទៀតក៏ចង់បានដំណឹងល្អនៃការសង្គ្រោះដែលនោមនៅសិក្ដីសក្សានមកដល់ជីវិតរបស់ពួកគាត់ដែរអេមែនតោះរួមចាត់អធិដ្ឋានជាមួយខ្ញុំ បេដានៃទូបង្គំប្រោម្ចាស់ហើយកូនសូមអអព្គលទ្រង់ប្រោម្ចាស់សម្រាប់បងប្អូនរបស់កូនទាំងអស់ប្រោម្ចាស់ហើយដែលកំពុងតែចូលរួមវេនស្វ័យបង្គំទៅពេលនេះដែលកំពុងតែទស្សនាព្រះបន្ទូលនៃទូបង្គំចៃចាយនៅថ្ងៃនេះប្រោម្ចាស់ហើយបេដានៃទូបង្គំកូនដឹងថាគាត់មិនដឹងថាគាត់ស្ថិតនៅក្នុងស្ថានភាពណាកាលៈទេសៈណានោះឡើយក៏ប៉ុន្តែកូនដឹងយ៉ាងច្បាស់ថាព្រះអង្គមិនដែលបោះបងកូនចោលឡើយព្រះអង្គកងនៅជាមួយកូនជារៀងរាល់ថ្ងៃអស់មួយជីវិតនេះប្រោម្ចាស់ហើយព្រះអង្គ មានសិក្ដីសក្ដានសម្រាប់កូនម្នាក់ម្នាក់កូនអតិថិជនប្រមម្ចាស់ហើយសម្រាប់បងប្អូនរបស់កូនដែលត្រូវការសិក្ដីសក្ដានណែមកពីបងបើហើយជាគាត់ប្រឈមជាមួយជំងឺបើហើយជាគាត់ប្រឈមជាមួយនឹងការខាត់បងបើហើយជាគាត់ប្រឈមជាមួយនឹងស្ថានភាពណាផ្សេងផ្សេងនៅក្នុងក្រុមគ្រួសារនៅក្នុងជីវិតតខ្លួនភាពតានតឹងផ្សេងផ្សេងដែលមកពីការសិក្សាការស្រាវជ្រាវជាផ្សេងផ្សេងមុខរបរផ្សេងផ្សេងប្រមម្ចាស់បៃដាស់នៃទូបង្គុំនៅថ្ងៃនេះបងរៀនគាត់ឲ្យចេះ ទូលទានព្រះអង្គពីគ្រប់កលៈទេសៈដែលគាត់ជួបដើម្បីឲ្យគាត់បានទទួលសេចក្តីសុខសាន្តដែលមកពីព្រះអង្គហើយកូនក៏អធិដ្ឋានផងម្ចាស់សូមប្រោសប្រាសកូនសូមប្រោសប្រាសបងប្អូនរបស់កូនគ្រប់គ្រប់គ្នាប្រោសម្ចាស់ហើយដែលកំពុងតែស្ដាប់នេះឲ្យគាត់បានคลายទៅជាអ្នកណោមដំណឹងល្អនៃសេចក្តីសុខសាន្តនេះទៅកាន់បងប្អូនមិត្តភ័ក្តិជាតិបស់ពួកគាត់ម្នាក់ៗប្រោសម្ចាស់ដើម្បីឲ្យយើងរួមសេចក្តីអំណរសុបាយជាមួយគ្នា ឲ្យយើងបានមានសេចក្តីសុចរិតជាមួយគ្នាស្របតាមបំណងប្រហារតីព្រះអង្គហើយកូនអធិដ្ឋានដោយកូនប្រកាសហើយកូនប្រកាសរួមគ្នាพร้อมម្ចាស់ហើយហើយសូមលោកអ្នកបងប្អូនដែលដែលទស្សនាអនឡាញដែលប្រកាសរួមជាមួយខ្ញុំទៅពាក្យថាអាម៉ែនសូមសរសេរនៅក្នុងខមមិននេះនៅខាងក្រោមហើយនិយាយថាអាម៉ែនសូមព្រះអង្គប្រទានពរ